ខ្ញុំល្អជាងគេមានស្នាក់មាននាងបង្ខំស្នាក់ខ្ញុំរីករាយបានសុខយើងរួចជួបជុំព្រោះសង្សារខ្ញុំនាងក៏យកចិត្តមិនដែលទន់ខ្ញុំវិញពីបានដោះស្រាយស្នាក់ក្តៅក៏ហើយគេចោទថាខ្ញុំអ្នកខំមិនរវល់គេគេគិតថាខ្ញុំនេះមិនស្មោះខំតាមសុំទោសឯនៅហួអអង្គស្នាយឯងក៏មិនខំពីគ្នាដឹងកាន់ស្អីទេស្នាក់គេដូចគ្មានអារម្មណ៍ចង់ត្រូវគ្នាណាចង់ជួបចង់គេដូចមុនតែគេនៅយំខ្ញុំត្រឹមសំងំទទួលធំស្រែកជា